យ៉ាងនេះព្រះទ្រង់ហើយ
ឆ្លើយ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 ណាវូមិនកុំអោយអូនគេងកើតអូនខកចិត្តប្រជីវិតរកមានខ្លឹមសារតើបងដឹងទេថាអូនផ្ញើចិត្តនឹងបងរាល់ថ្ងៃអូនផ្សងសោមជួបជីវ៉ាជាតិនិងជាតិក្រោយណាណាបងអើយសូមបងមេ